មុខរបស់ពួកគេនឹងក៏ប្រែទៅជាអាក្រក់គួរឲ្យខ្លាចដែលមានឈាមផងមានរបួសរលាត់ដាច់សាច់ផងជំរាបសួរប្រិយមិត្តដែលកំពុងតាមដានស្ដាប់ទាំងអស់គ្នានាវេលាឱកាសនេះខ្ញុំបាទនឹងអធិប្បាយបន្តនៅរឿងពិតខ្លីមួយដែលខ្ញុំឃើញប្អូនស្រីម្នាក់ក៏ចែករំលែកនៅក្នុង TikTok កុំឲ្យខាតពេលយូរអញ្ជើញលោកអ្នកតាមដានស្ដាប់រឿងដែលមានចំណងជើងថាខ្មោចរោគចិញ្ចៀននិយាយពីរឿងដែលខ្ញុំចង់ចែករំលែកមួយនេះគឺវាបានកើតឡើងនាកំឡុងឆ្នាំ2019ខ្ញុំគឺជាអ្នកភ្នំពេញហើយកាលនឹងខ្ញុំរៀននៅថ្នាក់វិទ្យាល័យបើតាមចាំកាលនឹងខ្វះតែ2ថ្ងៃទៀតប៉ុណ្ណោះនឹងដល់ថ្ងៃចូលឆ្នាំប្រពៃណីខ្មែរយើងហើយហើយពេលនឹងដែរនៅក្នុងក្រុងភ្នំពេញយើងគឺមានសភាពស្ងប់ស្ងាត់ខ្លាំងមែនទែនតាមផ្លូវមិនសូវឃើញមានម៉ូតូឡានចរាចរនោះទេព្រោះភាគច្រើនអ្នកដែលមានស្រុកកំណើតនៅឯខេត្តផ្សេងៗពួកគាត់បាននាំគ្នាវិលត្រឡប់ទៅស្រុកអស់ហើយសូម្បីអ្នកខ្លះដែលជាអ្នកភ្នំពេញសោះតែមានបងប្អូនសាច់ញាតិជាអ្នកខេត្តក៏បានធ្វើដំណើរទៅលេងខេត្តដូចគ្នាដែរអញ្ចឹងហើយវាធ្វើឲ្យក្រុងភ្នំពេញកាលជំនាន់នោះរឹតតែមានសភាពស្ងប់ស្ងាត់មិនដូចបុណ្យចូលឆ្នាំ2024នេះទេកាលនោះនាវេលាម៉ោងប្រហែល2រសៀលខណៈកំពុងអង្គុយលេងជាមួយនឹងមិត្តភក្តិបងប្រុសរបស់ខ្ញុំនឹងក៏បានទូរស័ព្ទមកនិយាយថាបងកំពុងតែបោសសម្អាតវត្តបើអូនឯងទំនេរមកជួយបងបន្តិចមកឬដូចនោះខ្ញុំនឹងមិត្តភក្តិក៏ឆ្លើយយល់ព្រមជាមួយនឹងគាត់ព្រោះគិតថាចូលឆ្នាំចូលខែអញ្ចឹងទៅជួយបោសសម្អាតវត្តក៏ល្អម្យ៉ាងណាមួយការងារទាំងអស់ហ្នឹងក៏មិនសូវឃើញមានពុតបរិស័ទឯណាគេឆ្លៀតធ្វើដែរក្រោយពេលឆ្លើយយល់ព្រមជាមួយនឹងបងប្រុសរួចហើយខ្ញុំនឹងមិត្តក៏នាំគ្នាថ្មើរជើងទៅព្រោះអីវត្តនោះក៏នៅមិនឆ្ងាយពីផ្ទះប៉ុន្មានតែគិតទៅខ្ទង់200ម៉ែត្រពីគ្នាប៉ុណ្ណោះឯងពេលដើរទៅជិតដល់ខ្លោងទ្វារវត្តខ្ញុំស្រាប់តែបានឮសំឡេងមនុស្សប្រុសគេសួរមកកាន់ពួកខ្ញុំថាទៅណាឬភ្លាមខ្ញុំក៏បានក្រឡេកមើលឆ្វេងស្ដាំមុខក្រោយដើម្បីរកម្ចាស់សំឡេងប៉ុន្តែខ្ញុំមិនបានឃើញនរណាទាល់តែសោះគឺឃើញតែមិត្តដែលកំពុងតែដើរហាក់ដូចជាមិនដឹងមិនឮអ្វីសោះដល់អញ្ចឹងខ្ញុំក៏គិតតែម្នាក់ឯងថាសង្ស័យមិត្តដែលកំពុងដើរជាមួយនោះគាត់ធ្វើសំឡេងដើម្បីលេងសើចជាមួយនឹងខ្ញុំបន្ទាប់មកខ្ញុំក៏ដើរសំដៅទៅក្នុងវត្តជាធម្មតាដោយមិនបាននិយាយអ្វីទេគ្រាន់តែបោះជំហានចូលទៅដល់ក្នុងវត្តបានមួយជំហានខ្ញុំស្រាប់តែឮសំឡេងមនុស្សប្រុសគេសួរថាទៅណាម្ដងទៀតពេលហ្នឹងខ្ញុំមិនបានក្រឡេករកមើលម្ចាស់សំណួរទៀតឡើយគឺរត់ចូលក្នុងវត្តជោគតែម្ដងខ្ញុំនៅតែមិននិយាយអ្វីប្រាប់មិត្តឬក៏បងប្រុសខ្ញុំនោះទេខ្លាចពួកគាត់ថាខ្ញុំឆ្កួតក្រោយពេលចូលទៅដល់ពួកយើងក៏នាំគ្នាបោសសម្អាតវត្តជាធម្មតាបន្ទាប់ពីបោសសម្អាតបានប្រហែល 70% ដោយមានអារម្មណ៍ថាក្តៅនិងហត់នឿយពេកខ្ញុំក៏សុំបងប្រុសវិលត្រឡប់មកផ្ទះមុនដោយឃើញប្អូនហត់បងប្រុសខ្ញុំគាត់មិនបានខាត់អ្វីទេគាត់ក៏អនុញ្ញាតឲ្យខ្ញុំវិលត្រឡប់មកផ្ទះវិញមុនពេលហ្នឹងគឺខ្ញុំបានដើរចេញមកមុនចំណែកមិត្តខ្ញុំគាត់រវល់កើបសម្រាមបងហើយលុះពេលខ្ញុំចេញផុតពីខ្លោងទ្វារវត្តបានបន្តិចខ្ញុំស្រាប់តែឃើញមនុស្សប្រុសស្រី2នាក់កំពុងតែអង្គុយនៅលើម៉ូតូនិចក្រោមដើមឈើជាប់របងវត្តម្នាក់ជាស្រីនោះបានហៅខ្ញុំនិងសួរថាប្អូនស្រីមានឃើញចិញ្ចៀនរបស់បងឬអត់ឮដូចនោះខ្ញុំក៏ធ្វើមុខឆ្ងល់និងបាននិយាយទៅកាន់គាត់វិញថាខ្ញុំអត់បានឃើញទេបងហើយមិនបានជាបងបាត់ចិញ្ចៀនស្រួលស្រួលម្ល៉េះបងស្រីម្នាក់នឹងក៏តបមកវិញថាមកពីពួកបងដួលម៉ូតូទើបបណ្ដាលឲ្យបាត់ចិញ្ចៀនបែបហ្នឹងឬថាដួលម៉ូតូខ្ញុំស្រាប់តែនឹកឃើញទៅដល់ហេតុការណ៍កាលពីជាងកន្លះឆ្នាំមុនដែលជាហេតុការណ៍ខ្ញុំបានទៅមើលផ្ទាល់ទៀតផងគឺហេតុការណ៍គូសង្សារមួយគូជិះម៉ូតូនិចដួលស្លាប់នៅមិនឆ្ងាយពីវត្តនឹងប៉ុន្មានទេគ្រាន់តែនឹកឃើញទៅដល់ហេតុការណ៍នោះភ្លាមខ្ញុំនេះឡើងព្រឺសម្បល់ខ្ញាក់តែម្ដងតែក៏មានកូនចិត្តមួយនឹកថាវាមិនដែលខ្មោចឯណាមកលងម៉ោងថ្មនឹងទេស្របពេលនោះដែរមិត្តរបស់ខ្ញុំក៏ដើរមកទាន់រួចហើយក៏ទះស្មាខ្ញុំមួយដៃនឹងសួរថាឯងកំពុងតែនិយាយជាមួយអ្នកណាពេលនោះខ្ញុំក៏ងាកទៅនិយាយជាមួយនឹងមិត្តដែលប្រាប់ថាខ្ញុំកំពុងនិយាយជាមួយនឹងបងប្រុសបងស្រី2នាក់ដែលគាត់កំពុងតែសួររកចិញ្ចៀនពេលនោះមិត្តខ្ញុំក៏ធ្វើមុខឆ្ងល់ឆ្ងល់រួចហើយក៏និយាយមកកាន់ខ្ញុំថាឯងមើលច្រឡំតិចដឹងអំបញ្ញមិញគ្នាឃើញឯងឈរនិយាយតែម្នាក់ឯងប៉ុណ្ណោះអត់ឃើញបងប្រុសបងស្រីឯណាទេ
រាន់តែមិត្តនិយាយចប់ខ្ញុំក៏បែរមុខបំរុងនឹងចង្អុលទៅបងប្រុសបងស្រីទាំងពីរអ្នកនោះឲ្យមិត្តបានឃើញប៉ុន្តែពេលបែរទៅបែរជាបាត់ពួកគាត់សូន្យឈឹងតែម្ដងគឺបាត់ទាំងមនុស្សបាត់ទាំងម៉ូតូដោយច្បាស់ថាខ្លួនឯងត្រូវខ្មោចលងទាំងថ្ងៃខ្ញុំក៏ដាក់មេផាយរត់ទៅផ្ទះដោយគ្មានងាកក្រោយនោះទេចំណែកមិត្តខ្ញុំប្រហែលជាយល់សាច់ការពេលឃើញខ្ញុំរត់បែបហ្នឹងគាត់ក៏ប្រញាប់រត់តាមដោយស្រែកថាចាំផងជាប់រហូតពេលទៅដល់ផ្ទះខ្ញុំក៏ប្រាប់ប៉ាម៉ាក់រួមនឹងលោកយាយនៅអ្វីដែលខ្ញុំបានឃើញប៉ុន្តែពួកគាត់បែរជាមិនជឿខ្ញុំទៅវិញដោយសារនិយាយទៅហើយមិនមានអ្នកជឿខ្ញុំក៏មិនបាននិយាយអ្វីបន្តទៀតដែររួចខ្ញុំក៏បន្តអង្គុយនិយាយគ្នាលេងជាមួយនឹងមិត្តរហូតដល់ម៉ោងប្រហែល5ល្ងាចបន្តិចបន្តួចបងប្រុសក៏ទូរស័ព្ទមកសារជាថ្មីដោយនិយាយថាគាត់បោសសម្អាតទីធ្លាវត្តរួចអស់ហើយគាត់ឲ្យខ្ញុំនឹងជិះម៉ូតូទៅយកគាត់ផងព្រោះគាត់អស់កម្លាំងអត់មានកម្លាំងដើរមកផ្ទះទេដំបូងឡើយគិតថាមិនចង់ទៅទាល់តែសោះព្រោះនៅស្រមៃរូបភាពនៅខ្លាចនឹងមិនទាន់បាត់នៅឡើយទេប៉ុន្តែដល់យល់ថាប្រហែលជាមិនអីខ្ញុំក៏ជិះម៉ូតូទៅជាមួយនឹងមិត្តសាជាថ្មីពេលទៅដល់ពួកយើងក៏មិនបានជួបអ្វីនៅមុខវត្តនោះទេវាធ្វើឲ្យខ្ញុំមានទំនុកចិត្តនឹងគិតថាខ្មោចពីរនាក់ហ្នឹងប្រហែលជាឈប់លងហើយមានឯណាពេលចេញពីវត្តមកវិញជិះដល់ត្រង់កន្លែងដែលជួបខ្មោចពីរនាក់គូស្នេហ៍នោះជាលើកដំបូងខ្ញុំក៏បានឃើញពួកគេសាជាថ្មីតែលើកនេះមិនមែនឃើញតែឯងនោះទេគឺទាំងបងប្រុសរួមនឹងមិត្តភក្តិដែលជិះពីក្រោយក៏បានឃើញខ្មោចពីរនាក់នឹងដូចគ្នាដែរពួកគេបានសួរមកកាន់ពួកខ្ញុំថាទៅណាមានឃើញចិញ្ចៀនខ្ញុំទេសួររួចមុខរបស់ពួកគេនឹងក៏ប្រែទៅជាអាក្រក់គួរឲ្យខ្លាចដែលមានឈាមផងមានរបួសរលាត់ដាច់សាច់ផងពេលហ្នឹងពួកយើងភ័យឡើងញ័រខ្លួនទៅត្រឹកតែម្ដងដៃខ្ញុំនេះវាអូតូខ្លួនឯងដោយចេះតែវាយខ្នងបងប្រុសផាច់ផាច់ជាប់រហូតក្នុងបំណងឲ្យគាត់បន្ថែមល្បឿនចេញពីទីនោះក្រោយពេលប្រមូលស្មារតីបានបងប្រុសក៏មូលហ្គែម៉ូតូចាក់ចេញពីកន្លែងនឹងភ្លាមភ្លាមពេលទៅដល់ផ្ទះពួកយើងក៏រៀបរាប់រឿងទាំងអស់នោះប្រាប់ប៉ាម៉ាក់សាជាថ្មីហើយម្ដងនឹងទើបពួកគាត់ព្រមជឿដោយសារមានអ្នកឃើញដល់ទៅ3អ្នកឯណោះភ្លាមៗប៉ាម៉ាក់ក៏បានយកពួកយើងទាំង3ទៅវត្តមួយផ្សេងទៀតដើម្បីឲ្យលោកតាចាប់អធិការស្រោចទឹកកាលនោះទាល់តែម៉ោងជាង7យប់ទើបពួកយើងចេញពីវត្តមកផ្ទះវិញចំណែកមិត្តខ្ញុំក៏ត្រូវលោកយាយខាត់ឲ្យនៅគេងជាមួយខ្ញុំបានមួយយប់ផងដែរព្រោះឯពេលនឹងមេឃងងឹតហើយឯផ្លូវទៅផ្ទះគាត់គឺត្រូវជិះកាត់តាមមុខវត្តនោះឯងបើប្រថុយទៅខ្លាចមានបញ្ហាចាប់តាំងពីពេលនោះមកពួកខ្ញុំមិនដែលហ៊ានជិះកាត់មុខវត្តនោះនៅពេលស្ងាត់ខ្លាំងទេជាពិសេសគឺពេលយប់តែម្ដងខ្ញុំមិននឹកស្មានទាល់តែសោះថាខ្មោចដែលស្លាប់ទៅជាងកន្លះឆ្នាំទៅហើយនៅតែមិនទាន់ទៅណាបែរជាវិលវល់តាមរោគចិញ្ចៀនទៅវិញសង្ស័យតែពេលគាត់ស្លាប់មានជនឆ្លៀតឱកាសលួចដោះចិញ្ចៀនហើយមើលទៅ។